រដ្ឋបន្តលើកទឹកចិត្តដល់វិស័យអក្សរសាស្ត្រឲ្យចូលរួមទិញប័ណ្ណបំលរបស់រដ្ឋគណៈឆ្នាំក្រោយក្រុងបបស្ាយ108លៀនដុល្លារអាមេរិករីរដ្ឋថាភិបាលកម្ពុជានៅតែបន្តលើកទឹកចិត្តដល់វិស័យអក្សរសាស្ត្រនៅក្នុងការចូលរួមទិញប័ណ្ណបំលរដ្ឋគណៈឆ្នាំ2024រីរដ្ឋថាភិបាលក្រុងបបស្ាយប័ណ្ណបំលក្នុងទំហំ108លៀនដុល្លារអាមេរិកបន្ថែមទៀតមកទូបីជាឆ្នាំ2023នេះ លទ្ធផលនៃការលក់បំណុលរបស់រដ្ឋហាក់នៅមានចំនួនតិចតួចជាងផែនការក្តីនៅពេលដែលត្រូវបានសួរថាតើការបោះផ្សាយមូលបត្របំណុលរដ្ឋក្នុងឆ្នាំ2024អាចនឹងប្រសើរជាងឆ្នាំ2023ឬយ៉ាងណានោះមន្ត្រីជាន់ខ្ពស់ក្រសួងសេដ្ឋកិច្ចនិងហិរញ្ញវត្ថុបានគូបញ្ជាក់ថាគឺវាអាស្រ័យទៅលើស្ថានភាពទីផ្សារជាក់ស្តែងហើយដោយសារតែទីផ្សារមូលបត្រកម្ពុជាមានកម្រិតខ្មេះខ្ពស់នៅឡើយដូច្នេះ រដ្ឋនឹងកຶតគូដោយការលើកទឹកចិត្តក្នុងគម្រិតណាមួយបន្តបន្ទាប់សម្រាប់វិស័យឯកជនដែលចូលរួមជាមួយនឹងរដ្ឋអេឡេក្រូមុំការិយាពមានឌីជីថលខេមបុលនេះដូចតទៅតាមសេចក្តីព្រៀងច្បាប់ថវិការជាតិឆ្នាំ2024របស់ក្រសួងសេដ្ឋកិច្ចនិងហិរញ្ញវត្ថុបានបញ្ញាញថានៅឆ្នាំ2024ខាងមុខរាជរដ្ឋាភិបាលគ្រោងបោះផ្សាយមូលបត្របំណុលរដ្ឋចំនួន440ពាន់លានរៀលឬស្មើនឹងប្រមាណ108លានដុល្លារ គណៈកម្មកាត្រឹមប្រកណ្ដាលឆ្នាំ2023ការលក់បានបំណុលរដ្ឋសម្ដេចបានប្រមាណតែ27លានដុល្លារប៉ុណ្ណោះនៃផែនការបោះផ្សាយ200លានដុល្លារអាមេរិកការបោះផ្សាយមូលបត្ររដ្ឋចំនួន108លានដុល្លារនៅឆ្នាំក្រោយនេះត្រូវបានរដ្ឋាភិបាលគូសបញ្ជាក់ថាគឺសម្រាប់សងប្រាក់ដើមនិងការប្រាក់មូលបត្រដែលបានបោះផ្សាយໃນឆ្នាំកន្លងមកនិងដើម្បីធ្វើហេរញ្ញបទានលើគម្រោងវិនិយោគដែលអាចផ្ដល់ចំនួនដោយត្រង់មករដ្ឋាភិបាលនិងផ្ដល់ផលរោហ័សដើម្បីធានាប្រសិទ្ធភាពនៃការវិនិយោគ និងជ័យរភិបនៃការគ្រប់គ្រងបំណុលសាធារណៈនិងថវិការជាតិជុំវិញបញ្ហានេះអាដាមមីសុកសែនសានណែនាំពាក្យក្រសួងសេដ្ឋកិច្ចនិងហិរញ្ញវត្ថុគូបញ្ជាក់ថាតាមរយៈការបោះផ្សាយមូលបត្របំណុលរដ្ឋចំនួន108លានដុល្លារនៅឆ្នាំ2024នេះអាដាមមិនទាន់អាចវាចម្លៃបាននោះទេថាតើនឹងមានស្ថានភាពល្អប្រសើរជាងឆ្នាំ2023ឬយ៉ាងណាតបិតការបោះផ្សាយមូលបត្ររដ្ឋនិងការលក់ដេញមូលបត្រនេះ គឺវាអាស្រ័យទៅលើស្ថានភាពទីផ្សារជាក់ស្ដែងទោះយ៉ាងណាមន្ត្រីចាន់ឈ្មោះក្រសួងសេដ្ឋកិច្ចនោះនេះអាងថាទ umn ុកចិត្តរបស់វិស័យឯកជនជាកត្តាសំខាន់ហើយអត្រាការប្រាក់ក៏ជាកត្តាសំខាន់មួយទៀតសម្រាប់ធ្វើការពិចារណារបស់វិស័យឯកជនជាមួយគ្នានេះរដ្ឋក៏នឹងគិតគូរអំពីការផ្ដល់ជាការលើកទឹកចិត្តក្នុងកម្រិតណាមួយបន្ថែមទៀតសម្រាប់វិស័យឯកជនដែលចង់ចូលរួមទិញបំលំរដ្ឋផងដែរទោះយ៉ាងណាអាដាមបានបន្តទៀតថា ការជួញដូរមូលបត្ររដ្ឋនេះມັນមានការបង្ខិតបង្ខំឡើយហើយវាគឺជាវិធីសាស្ត្រមួយក្នុងការប្រមូលប្រភពទុនពីបរទេសក្នុងន័យកាត់បន្ថយការខ្ចីបំណុលក្រៅស្រុកយ៉ាងណាក៏ដោយចោះសម្រាប់ឆ្នាំ2024ខាងមុខរដ្ឋាភិបាលក្រុងខ្ចីពីដៃគូអភិវឌ្ឍក្នុងកម្រិត1,700លាន SDR ដែលស្មើនឹងប្រមាណ2,300លានដុល្លារផងដែរដែលទំហុំនេះ គឺរក្សាពីដានដូចក្នុងឆ្នាំ2023ដើម្បីយកមកត្រួតត្រងជ័យរាភិបនៃកํานានសេដ្ឋកិច្ចនិងជំរុញការអភិវឌ្ឍជាតិតាមរយៈការបោះផ្សាយលក់មូលប័ត្ររដ្ឋនិងការខ្ចីពីក្រៅប្រទេសក្នុងទុំហុំខាងលើនេះរដ្ឋរដ្ឋាភិបាលបានអះអាងថានឹងមិនបង្កើតជាបន្ទុកបំណុលវាន់ក៏ដល់កម្ពុជាទេពលគឺទតទិភាពបច្ចេកទេសស្ថានភាពបំណុលសាធរណៈកម្ពុជានៅតែត្រូវបានវិយដំណ័យថាមានជ័យរាភិបនិងហានិភ័យកម្រិតទាបដល់ដែរដោយរដ្ឋសុច្ចនាករបំណុលគន្លឹះគន្លឹះរបស់កម្ពុជា សព្វតែស្ថិតនៅក្រមអនុបាតគោទាំងអស់គូជម្រាបថាគិតត្រឹមត្រីមាសទី3ឆ្នាំ2023នេះកម្ពុជាមានសន្ធិបំណុលសាធារណៈប្រមាណជាង10ពាន់លានដុល្លារនេះបើតាមសេចក្តីព្រាងក្តថាវិការជាសម្រាប់ឆ្នាំ2024